ថ្ងៃនេះខ្ញុំបាទមានខ្នាយរបស់ខ្មែរបាទខ្នាយរបស់ខ្មែរខ្នាយប្រយុទ្ធបាទមើលនេះមើលតាមសលៀងនេះបាទសលៀងនេះដូចក្បတ်យ៉ាងមុខហើយបាទដូចក្បတ်យ៉ាងមើលនេះបាទកន្លែងគេសំលៀងនេះបាទបាទមកទឹកជាងបាទមកទឹកមកហ៊ុន8លីបាទមើលមើលស្នាមនេះបាទមើលកន្លែងគេសំលៀងហើយបាទស្អាតសាច់ស្អាតគ្មានប្រេះគ្មានស្រាំគ្មានបែកទេបាទពុកម៉ែបងប្អូនបាទស្អាតមែនតែនបាទស្អាតហើយបាទថ្មសលៀងនេះសាច់ឡើងចាស់បាទសាច់ឡើងចាស់ណែមួយសាច់ទេបាទសាច់ឡើងកពកឡើងមកបាទបាទមើលនេះស្រួយលែមកកន្លែងគេសលៀងរបស់គេនេះបាទសាច់នេះបាទបាទពុកម៉ែបងប្អូនចំណាប់អារម្មណ៍អីឆាតចូលមកបាទស្អាតហើយថ្មសលៀងក៏ស្អាតដែរមែនទេបាទមកសលៀងសាច់ចាស់បាទហើយឆ្នាយហ្នឹងក៏ពិសេសដែរមើលដែរមើលកន្លែងសលៀងហ្នឹងបាទរបស់ខ្មែរធានាជូន 100% បាទទឹកដីខេត្តស្ទឹងត្រែងបាទទឹកដីខេត្តស្ទឹងត្រែងស្អាតហើយបាទស្អាតមែនទែនបាទបងនេះរបស់ប្រកាយសាកសិទ្ធលើក៏សូមគាត់សាកគឺខ្ញុំម្នាក់ត្រូលសូមគាត់សាកមើលថាគាត់ទៅនៅកន្លែងដែលគេមានគេមានស្ដុកស្ដំនៅមួយខ្ញុំនេះជាងវាយការ៉ូនេះមានអីនេះតាមនិយាយប្រសិនរបស់ល្អហ្នឹងហើយបើគាត់ជួយដាក់វងវៀននេះហ្នឹងវងវៀនមកនេះហ្នឹងហើយឲ្យអុចទៅឲ្យដាក់វាលើទៅហើយចាំមើលឆ្លងហ្នឹងនឹងហ្នឹងអត់ទេវងវៀនទេវងវៀនដាក់វាចេះព្រោះហ្នឹងការ៉ូយើងវាខ្លីជាងនេះទៅលឿនទៅតាន់សាំងវានៅប្រកែនៅខ្លាំងថ្មីៗអុចដុតខាងហីហ៎តាយអត់ឆ្លងហីអត់គេអត់ឆ្លងហីអត់ហីអត់ឈប់ឯងតាយហីអត់ឆ្លងហីអត់គេអត់អត់ឆ្លងទេណាបងប្អូនមើលហើយអត់មានឆ្លងទេអូចាដូចទៅអត់ឆ្លងណាហើយអត់ឆ្លងហើយអត់ឆ្លងទេអត់ឆ្លងហើយអត់ហើយអត់ឆ្លងទេបាទហើយទៅផ្ទះយកគាត់មកវិញមកនេះបានហ្នឹងត្រង់ហ្នឹងហើយយកគាត់យកព្រះអង្គយកមកវិញហ្នឹងហើយជូនខ្ញុំឡាយឃ្លីបណាស់ឲ្យបងប្អូនគាត់តែទោះតែកែគាត់ត្រូវការចង់បានអីជួយអីគាត់គាត់ជួយអីនេះគាត់ជាវយកមកទៅថែសាហ្នឹងហើយជួយមកមុខអញល្អទៀតហ្នឹងហើយនេះអាចែខ្ញុំអត់ច្បាស់ដូចគ្នាទេតែចាំមើលខ្ញុំចាំក្រាបក្រោយអត់ច្បាស់ដូចគ្នាមិនដឹងថាស្អីទេតែលោកគាត់ប្រាប់ថាបើមិនចាំបាច់មិនបាច់ហៅឈ្មោះទេហ្នឹងហើយតែខ្ញុំដឹងដូចគ្នានឹងបងនេះបងត្រូលនៅខ្ញុំយូរហើយឧត្តមមានជ័យជ័យនៅហ្នឹងហើយអីអូស្វាយនឹងអូស្វាយចិត្តអីស្អែមគាត់មកជួបខ្ញុំនៅអីចោមចៅដែរនៅបំពេញអីគាត់មកវាយការ៉ូដែរតែគាត់ឃើញមានរបស់អញ្ចឹងគាត់ក៏ប្រាប់ខ្ញុំក៏សុំគាត់សាកមើលតែខ្ញុំដាក់ពីរដងអត់សាំងអត់ដុតដាក់សាំងដបសាំងនេះអត់ឆ្លងទេខ្ញុំដាក់សាំងនេះដាក់លោកតាទៅវិញហ៎អត់ឆ្លងទេណាតែដឹងអីទេពួកចៅណៃតែកែអីមើលច្បាស់ទៅមើលថាពេញចិត្តជក់សុទ្ធថាពេញចិត្តក៏លៀមទឹកជួយតាងូតទឹកជាវក៏គាត់ចែកម្លែកអីដែរគាត់ចែកម្លែកគាត់ចង់ចែកម្លែកពួកគាត់អត់ដែរគាត់មើលជាងវាយការ៉ូមែននេះទាំងខ្ញុំទាំងគាត់មែននេះធ្វើអូទៀតអូធីទៀតទាំងខ្ញុំមែននេះវាធានាណាចៅណៃអើយតែត្រូវការរបស់ប្រកាយរបស់ល្អក៏អញ្ជើញតាក់ទងគ្នាមកឲ្យគាត់មើលហើយនេះមើលហើយមើលនេះដល់ច្រងខ្ញុំដល់2ដងហើយខ្ញុំដុតមកខ្ញុំសាកម្ដងគឺខ្ញុំអត់បានឡាយឃ្លីបទេឡាយវីដេអូទេមើលហើយថារបស់តែម្ដងនេះខ្ញុំឃើញប្រកាយអញ្ចឹងខ្ញុំទៅរត់ទៅយកទូរស័ព្ទយកមកថតគាត់មកដាក់ហើយតែតែរបស់តើតែដូចក្បាលសัตว์អញ្ចឹងមើលមិនដឹងថាស្អីខ្ញុំមើលអត់យល់ដែរមានចំពោះដុសខ្ញុំដូចមានអារម្មណ៍ថា
ចែស្អីក៏នឹងចែជូកចែខ្លាំងហ្នឹងនេះអូចែជូកកុំខ្លាំងហ្នឹងនេះមានកតុយទៀតហ្នឹងកតុយហ្នឹងខ្ញុំមើលខ្ញុំឃើញកតុយហ្នឹងគាត់គាត់ទេខ្ញុំគាត់មិនថាមិនមែនដូចក្បាលសត្វហ្នឹងមែនទេខ្ញុំដាក់កៅយឹតនោះឆ្លោះមកខ្ញុំឃើញដូចក្បាលសត្វដែរតើនិយាយគាត់មិនគាត់ប្រាប់ខ្ញុំតែរហូតនោះបានហ្នឹងហើយតែនឹងទៅណាតែខ្ញុំរៀបលាសិនបាទប៉ុណ្ណឹងខ្ញុំពេលវេលាប៉ុណ្ណឹងហើយអរគុណរៀបលាបាទ